ដេកមិនប្រណនាំមកជូនទស្សនាដោយបាទដឹកពីទេសទៅកាបាកាសូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចធ្វើកម្លាំងបានសំតលោកពួកខ្ញុំមកធ្វើការនេះចុះថាពួកខ្ញុំជាមនុស្សចេះគិតមែនទេមែនហើយគេឡងនិយាយដល់ខ្លួនឯងតែណែនេះនាងបន្ទន់ពីហើយណាណែលោកឆាប់លេងលេងមកលេងចាចាអានេះបងដីនេះបងអាចធ្វើស្អីនឹងអូបងអាចធ្វើអីលេងគេទេខ្ញុំសុំតោះនេះជប់សិនចាសុំតោះលោកឯងមិនគួររាប់អានមនុស្សប្រភេទនឹងតែគាត់ជាមួយប្រុសរបស់ខ្ញុំចាំមងីខ្ញុំហ៎ប៉ណ្ណឹងបានហើយបងមិនគេឯងកាន់ជើងនេះមិនកាន់ជើងបងហ៎ទាំងតែនេះបំបាក់មុខបងបែបនេះឯងមិនគិតថាវាជួយពេកទេហ៎ឯងធ្វើអញ្ចឹងមិនសមជាប្អូនបងទេណ៎បានហើយបងតែអ្វីដែលបងធ្វើនេះវាដូចជាមិនត្រឹមត្រូវទេណានេះឯងចង់បដិបងផងមែនទេកុំធ្វើអញ្ចឹងឯងបងមិនបានបញ្ចោលអ្វីទេណាកុំមកតាមបងឲ្យសោះខ្ញុំគិតថាមនុស្សប្រុសដែលចង្អិញចង្អាងមិញមិនគួរខ្លាចទេចាតែអ្វីដែលគួរខ្លាចនោះគឺម្នាក់ដែរញញឹមញញែមដាក់ចាយនោះគួរឲ្យខ្លាចហេតុអីក៏គួរឲ្យខ្លាចគេគឺជាមនុស្សល្អខ្ញុំមិនគិតថាគេជាមនុស្សគួរឲ្យខ្លាចពុយតាឆាប់ទៅបងដីបងឯងអត់ទៅទេអីអឺបងទៅតាប៉ុន្តែទៅមុនបងចុះណាអញ្ចឹងក៏បានI'm
ណានាងដូចឆោតទៅចុះណានាងនិយាយថាណានាងស្អប់បងប្រុសរបស់ខ្ញុំណាស់ចុះហេតុអីបានជាណានាងនិយាយជាមួយខ្ញុំស្រួលស្រួលបែបនេះទៅវិញលោកសួរខ្ញុំដូចឆោតទៅហើយប្រលប់គឺជាបងលោកគឺជាបងលោកហើយខ្ញុំគ្រាន់តែបានជួបគេប៉ុណ្្នឹងសោះខ្ញុំក៏បានធ្វើឲ្យគេច្រេញបាត់ទៅហើយអញ្ចឹងតើទៅបានជាខ្ញុំឲ្យគ្មានគូរហូតដល់ឥឡូវតែខ្ញុំនៅជាអត់មានសុភ័ក្រលោកអត់គូក៏ដែរមានគូក៏ដែរហើយគេក៏ត្រូវមកប្រាប់ខ្ញុំខ្ញុំឈាមទៅខាងណាក៏គេជន់កាយជាប់ដែរឥឡូវចេះចង់ខ្សែទៅនេះទេបងប្រកែកដល់ទីរដ្ឋបាលខ្ញុំខាងទី